តិចថាខ្ញុំអួតណាគេខ្លះធ្លាប់ទិញគ្រឿងបុកខ្ញុំមួយថ្ងៃលក់បាន30-40គីឡូដែរហ្នឹងណាច្រើនណាថ្ងៃនេះមកបង្ហើយរូបមន្តឲ្យគល់ជីវ៉ាន់ស៊ុយ1ជីបង្គាកូន2 3មកស្លឹកក្រូចអង្គយកទៅត្រាំឲ្យរីកសិនណាដេងម្ទេសស្លឹកគ្រៃខ្ទឹមសបុកចូលគ្នាឲ្យម៉ត់ហើយដាក់គីចូលទៅបន្តិចគ្រឿងទាំងអស់នេះតម្រូវឲ្យសាច់គោកន្លះគីឡូគ្រឿងនេះមិនត្រឹមតែឆ្ងាញ់ទេហើយឈ្ងុយទៀតមិនត្រឹមតែធ្វើហូបទេបងប្អូនធ្វើឲ្យទុករបៀបថា 3-4 ខែក៏បានដែរតែពេលបងប្អូនទុកថែមអំបិលបន្តិចយកទុកក្នុងទូទឹកកកហើយពេលយើងចង់យកមកធ្វើហូបយើងយកមកធ្វើហូបបែបហ្នឹងមកស្រួលឡាគ្រឿងលីងឲ្យឈ្ងុយដាក់សាច់គោហើយបងគ្រឿងទៅតាមចំណង់ចំណូលចិត្តខ្ញុំថែមខ្លាញ់បន្តិចឲ្យវាមានពណ៌ស្អាតទៅណាហើយបន្លែដាក់ទៅតាមចំណង់ចំណូលចិត្តអត់ដាក់ក៏បានដែរប៉ុន្តែយើងដាក់ទៅហើយស្លឹកក្រូចទៀតទៅវាកាន់តែឈ្ងុយភ្លក់យករសជាតិដែលខ្លួនចង់បានមកពេលនេះហូបជាមួយពងចៀនឬត្រីចៀនបន្លែហើយមានជក់តសក់ទៀតគឺថាចូលគ្នាខ្ញុំលក់អត់បានទិញហើយគេថាឆ្ងាញ់គ្រប់គ្នាហើយចង់ដឹងថាឆ្ងាញ់ប៉ុណ្ណាសាក់បុកឲ្យធ្វើតាមខ្ញុំគ្រប់កន្លោះកលៀដល់ខ្ញុំធានាថារសជាតិឲ្យអ៊ុយហ្មងបងក៏សួរថាកូនខ្ញុំប្រើទឹកបោះប្រាំងមែនហ្នឹងហើយបងខ្ញុំប្រើ Crystalline ថងជាមួយនឹងទឹកដោះគោ Baby Bio ឲ្យកូនណាកុំថាឡើយឆុងទឹកដោះគោអ្នកមានផ្ទៃពុះហាកំពុងតែពពុះហាផឹកទឹកហ្នឹងក៏ល្អដែរវាផ្ដល់សារធាតុចិញ្ចឹមដល់រាងកាយអាហ្នឹងតាមខ្ញុំអានមកមុននឹងយើងទិញចឹងឆុងឲ្យកូនផឹកដោយសុវត្ថិភាពនិងកក់ក្ដៅហ្មងគេមានទទួលបានសញ្ញាសុវត្ថិភាពសម្រាប់ទារកនិងកុមារប្រើប្រាស់ប្រចាំថ្ងៃឲ្យយើងទៀត